លោកគ្រូប្រយ័ត្នពោះចឹកលោកគ្រូលោកគ្រូពោះចឹកលោកគ្រូលោកគ្រូអឺមែនតែថាងាប់ងាប់មែន ចុំអាណាមករកស្អីហ្នឹងអេអាពីរអ្នកនេះចោលអីហីចុំអេអានេះចោលមែនលួចសាច់ជ្រូកអញទៅបាត់អឺចប់ហើយអញលើកទី1អាទំឃើញចោលលួចសាច់ជ្រូកទេម្យ៉ាងរបស់គាត់ដែរតាអស់តែស្រាថ្នាំកន្លះលីត្រពីរនាក់អង្គុយនិយាយរឿងក្នុងចិត្តមកឆ្ងាញ់ខុសពីពូពូនៅភូមិខ្ញុំអស់ស្រាថ្នាំតែកន្លះលីត្របែកគ្នាខៀវមកខៀវមាត់អស់ មិនដឹងផ្លូវតបលយកអីពិបាកជិះម្លេះទេវ៉ៃឯងប៉ះទុំហើយជិះមិនទាន់បាន10ម៉ែត្រផងធ្លាយទៀតហើយដឹងអាតបលយកណារបួសដេកគល់ជ្រុះម្លេះវ៉ៃម៉ូតូមកកណោមិនកិនកិនតែធ្លាយតែម៉ូតូឯងខ្ទេចអស់បាត់ហើយអញអញឆ្ងល់ឯងបើកម៉ូតូអាមិនចេះផ្លូវប្រប៉ិនផ្លូវមកមកប្រគល់ភ្លើងយេអានេះនិយាយច្រើនណាស់វ៉ៃជិះជាមួយគ្នាសោះវាមកបន្ទោះតែអញអត់គិតប្រគល់ភ្លើងហើយចុះឯងមិនបន្ទោះប្រគល់ភ្លើងផងមិនបានវាមិនប្រកាច់កិច្ចអញ ស៊ូเปอร์แมนหน่อยណាជួយខ្ញុំផងចុំអាក្លុយណាបករឿងទាំងថ្ងៃវ៉ៃមើលបណ្ដាវិញឲ្យស្គាល់ស៊ូเปอร์แมនម្ដងមើល What ធ្វើឲ្យលឿនលឿនមើលទៅបែកយេគ្រាន់តែឲ្យជួយការងារប្រពន្ធម្ដងเลยធំវេទនាដល់ហើយមុខគ្មានស្រស់ទេមុខមិនរីទេណោះចាំបាច់រយយំហើយបណ្ណាធ្វើអីអាសូរតែឯងបានធ្វើអីទៅផ្ទះទំបានពីរកភ្លៀងសោះរយយំដែរបងប្អូនយកប្រពន្ធកូនបើដូចខ្ញុំដល់អត់ខុសទេបងប្អូនមើលមួយថ្ងៃមួយថ្ងៃអត់មានចេះតនេដៃទេយល់ថាបើមិនជូតនេះជូតនោះយល់ថារវល់នោះរវល់រាល់ថ្ងៃនឹងខ្ញុំសប្បាយចិត្តរំភើបនឹងចង់ស្រក់ទៅភ្នែកហីមិនបាច់មកធ្វើកំសត់ទេឥឡូវដូចសម្បើមដៃណាហើយស្មានហ្នឹងទៅមកពីណាមួយថ្ងៃមួយថ្ងៃអត់គិតនៅផ្ទះនៅអីទេបលក្បាលរលស្រីអីក៏អត់របៀបអត់របបបើម៉េះកាត់តណាក៏ដូចអញឡើយមួយថ្ងៃមួយថ្ងៃមិនគិតនៅផ្ទះនៅអីទេដើរនោះដើរហើយនៅអង្គុយដល់ណាទៀតមិនព្រមជួលផ្ទះទុកអញដើរម្ដង